អូអ្នកស្បាអ្នកឯងពោះធំហ៎ ចាអ្នកគ្រប់ខែខែហ្នឹងហើយ អ្នកឯងឲ្យខ្ញុំទាយអត់ខ្ញុំចេះទាយហ៎ ស្អីគេអ្នកចេះទាយ បាទអ្នកនិយាយរួមទៅប៉ះដៃតែបន្តិចដឹងខ្ទេចហ្មងហើយណាមួយខ្ញុំឃើញអ្នកឯងនេះប្តីរត់ចោលទៅបានជាខ្ញុំចង់ទូទាយឲ្យអ្នកឯងហ្នឹងណាចង់ដឹងថាកូននេះវាល្អឬមួយក៏អាក្រក់ អឺធ្វើអញ្ចឹងបានទៀតបើអញ្ចឹងអ្នកទាយខ្ញុំតិចមើល អឺ អាម៉េចអ្នក កូននៅក្នុងពោះអ្នកឯងនេះមហាចង្រៃម៉ែអាចង្រៃ បើអញ្ចឹងធ្វើមិនទៅអ្នក អឺទោះបីជាកូននេះកើតមកចង្រៃមិនអីទេអ្នកយើងដាក់ឈ្មោះទៅជួយបានខ្លះ បើអញ្ចឹងដាក់ឈ្មោះទៅអ្នក អូដាក់ឈ្មោះថាអាមហាចម្រើន បើអញ្ចឹងខ្ញុំដាក់ឈ្មោះហ្នឹងណា បាទអ្នក អើយអាចម្រើនអាចម្រើនកូនម៉ែអាចម្ ម៉ែ រើន មួយខ្ញុំស្អាតអត់ អឺមកយើងយកខ្ទះលេចារបស់យក អឺខ្ទះណាម៉ែមួតើឃើញអត់ស្អាតណាមកម៉ែពាក់អត់ អូយអញពាក់អូយអាចម្រើនណាចម្រើនក្បាច់មកខ្ទះហ្នឹងឥឡូវអញទៅឆាប់យកខ្ទះទៅទុកវិញលឿន បាទម៉ែ ហើយថាវាកើតមកចង្រៃឯងខំដាក់ឈ្មោះចម្រើននេះអត់ចម្រើនដូចឈ្មោះសោះ ម៉ែថាឲ្យគេគ្រាន់តែគេយកមួកលេងប៉ុណ្ណឹងសោះក៏ថាឲ្យដែរអូយឃ្លានអើយលងទុំអូខ្លីនឹងបេះមិនដល់អូនឹកឃើញហើយ អ្នកស្បាអ្នកស្បាអើយ ណារៀងតើណាផងនេះ អូមានតណាមកលេងអ្នកឯងហ្នឹង មកនេះអង្គុយលេងសិនមក បាទអ្នកខ្ញុំថាមកសួររឿងកូនអ្នកឯងអាមហាចម្រើនហ្នឹងណាព្រោះថាតាំងពីវាកើតមកខ្ញុំនេះមិនដែលបានមកលេងអ្នកឯងសោះចង់ដឹងថាដាក់ឈ្មោះអាមហាចម្រើនណាវាជួយកែប្រែអីខ្លះ អ្នកអើយគឺ ជួយផងម៉ែអើយម៉ែជួយផងម៉ែ អាម៉េចនងអ្នកទៅមើលតិចមើល អាម៉េចហេចម្រើនកូន អូយម៉ែអើយជួយផងខ្ញុំឡើងទៅមកកុំរួចចូលកុំរួចអើយធ្លាក់ងាប់ឥឡូវហើយម៉ែ ម៉ាក់លោកបងយកចាឯងនេះឡើងទៅធ្វើអី បែលហុងម៉ែឃ្លានចង់ងាប់ហើយ អ្នកនេះអ្នកឯងទៅជួយដាក់វាតិចមើល បាទអ្នកមកបល់យកអូយមកមកតិចតិចចាប្រយ័ត្នធ្លាក់ឆ្កិនពូ បាត់ពូ តិចតិចឯង តើពូអឺអូស្រួលម្លេះពូញ៉េ កូនឯងកូនអាម៉េចហើយអ្នក បាយផង អីអ្នក ពូមកខ្ញុំជីកទៅ បាច់ទេបាច់ទេ មកអ្នកអើយខ្ញុំជួយគួចចង្កេះឲ្យតណាអ្នក ទៅនឹងទៅនឹង តណាមែន បាទបាទបាទ តណាទៀតអ្នកតណាទៀត ទៅនឹងទៅនឹងទៅនឹងអូយស្រាលគក់មកទៅហឹងមកអ្នកអូយអូយល្មមល្មមបានហើយអ្នកអូយ អូយអាណាដឹកបើអ្នកឯងថាឲ្យដល់មកទំហឹង អូយ ពូកាលណាទៅផ្ទះ អើទៅឥឡូវហ្នឹងអ្នកអាបើអញ្ចឹងខ្ញុំទៅផ្ទះសិនណា ចាអ្នកថ្ងៃក្រោយកុំភ្លេចមកទៀតណា ស្អែកមកទៀត អញចម្រើនស្អីនឹងកូន បាត់ម៉ែខ្ញុំសូត្រធម៌ខ្ញុំចង់រៀនធម៌ អើបើអញ្ចឹងល្អហើយអ្នករៀនអ្នករៀនអ្នករៀន ម៉ែមិនបាច់ទេគឺខ្ញុំអ្នកជួយ អូយអូ ពូ អូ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 យ អ្នក អូយបាច់ម្នាក់បាច់ម្នាក់ ពូ ណែកុំហៅអញពូតាពីថ្ងៃនេះទៅឈប់រាប់អានគ្នាអញលែងមកមួយជីវិត អេមករត់ទៅយកចេកស្លសិនបៃអឺម៉ែកូនដើមចេកអញផ្លែចេញតរ៉េនតែប៉ុណ្ណេះដឹងតែឆ្ងាញ់មាត់ទៅបៃបៃសិនអេទៅរកប្រាប់អ្នកជិតខាងសិនបៃថាដើមចេកអញផ្លែចេញតរ៉េន អូយបានស្អីយកទៅលេងម្លប់ម្លយវិញ អូស្អីនោះស្អីនោះចម្លែកម្លេះ បើខ្ញុំលេងសិន អូក្លាឡើងស្អាតវៃ យកទៅលេងមីឡុកមីឡោ នេះនេះនេះស្តាតាមចេកខ្ញុំមកផ្លែចេញត្រេននេះអ្នកឯងមិនជឿមើលនេះមាននេះណាម៉ាឡងបោកអញហឹមបាត់ទៅណា អូទៅយកក្បិតមកកាប់លេងសិនណា អឺ អូយលឿងលឿងដូចអាចអូស្អុយអាអូតំណងដែរតើទៅរកបេះស្លឹកឈើធ្វើលក់ទិញសិនណា អេអញលក់ម៉ានណាអញលក់10000 10000អាណែលុយណែលុយអូច្បាយឆុយម៉ាយអា បាត់ត្រេនអញទៅឯណាហឹមអញចាំបានវាធ្វើអីនោះនោះដូចត្រេនអញ សបាយអា អាចចម្រើន បាទពូ ហើយបានត្រេននេះមកពីណា ហឹមអាហ្នឹងគេហៅតារ៉េនខ្ញុំស្មានដាក់ផ្លែកម្មប្រមាមើលឃើញវាស្រួយស្រួយ អញសួរហើយថៃនេះបានមកពីណា ខ្ញុំបេះកន្លែងកុំចេកពូឯង អូអាចចម្រើនហើយដូរពីអាចចម្រើនដាក់ចង្រៃវិញទៅ អូឈ្មោះគេឡើងចម្រើនចង់ដូរដាក់គេចង្រៃអីចឹងឯងពូនេះ អីណាចម្រើន ហឹមម៉ែខ្ញុំកាប់អានេះលេង អឺម៉ាក់អាចង្រៃ ហឺមួយទៀតហើយអេបាត់ប្រពន្ធឯងទៅណាវិញឃើញតែបន្លែ ឯង អឺឯងនៅមនុស្សទិញអាចយកមកផ្ទាំង ខ្ញុំមិនបានទិញអាចណាឯងនេះត្រេនតើ អើតរ៉េនហ្នឹងវាស្អុយរីអាចអូយខ្ញុំមិនចេះស៊ីទេ ត្រេនគេថ្លៃចង់ងប់ឯងអត់ចេះស៊ីឯងសាក់ស៊ីមើល អូយអូយស្អុយដូចអាចកុំយកមកដាក់ចិត្តខ្ញុំខ្ពើមក អឺសាក់ស៊ីមើលឯង អូយថាចេះស៊ីទេកុំយកមកដាក់ចិត្តខ្ញុំ ឯងសាក់មើលឯងឯងសាក់មើលឯង អូយថាកុំយកមកដាក់អូយស្អុយណាស់ សាក់ស៊ីមើលឯងឯងឯងសាក់តិចឯង តែឯងស្អុយណាស់អូយ ឯងសាក់តិចឯងឯងសាក់តិចទៅសាក់តិច ជួយ ទៅឯង ខ្ញុំសម្បត្តិ ហើយ សាក់ស៊ីតិចទៅឯងសាក់ស៊ីតិចទៅ ថ្ងៃមើលប្រពន្ធខ្ញុំយកអាចមកខ្ញុំស៊ី មានអាចមកពីណានេះខ្ញុំឃើញតែត្រេន តរ៉េនហ្នឹងឯងក្លិនដូចអាច អ្នកស្បាត់អ្នកឯងជួយកិច្ចខ្ញុំមើលប្តីខ្ញុំអត់ចេះស៊ីត្រេនទេហើយថាត្រេននោះឆ្អុយនេះអាច ងាប់អ្នកសង្ហាត្រេនថ្លៃសឹងអីអ្នកឯងអាចចេះស៊ីត្រេន ហ្នឹងឯងអ្នកខ្ញុំអត់ចេះស៊ីទេគ្រាន់តែឃើញឆ្អើម ឥឡូវចេះទៅបើអ្នកឯងឆ្អើមត្រេនហ្នឹងឲ្យមកខ្ញុំ យេត្រេនខ្ញុំទិញថ្លៃចង់ងាប់ប្តីខ្ញុំអត់ចេះស៊ីតែខ្ញុំចេះស៊ី អឺងាប់ហើយអ្នកសង្ហាត្រេនថ្លៃសឹងអីហើយអ្នកឯងអាចចេះស៊ីត្រេន អូយមានកចាស់ហ្នឹងយកតរ៉េនទៅទៀតអញស្អុយចង់ងាប់អីមិនអីនេះបើឯងចង់ស៊ីតរ៉េនណាចាំខ្ញុំទៅលួចពីប្រពន្ធខ្ញុំឲ្យព្រោះខ្ញុំឆ្អើមអាតរ៉េនហ្នឹងស្អុយចង់ងាប់អី ហើយគេនោះសំណាងនោះសំណាងមានប្រពន្ធទិញត្រេនឲ្យស៊ីហើយគេមិនចេះស៊ីទៀតបើឯងវិញស៊ីខ្ទេចតែចៃដន្យអីឯងនេះវាអត់មានប្រពន្ធ ឯងអើយឯងស៊ីបាយ អើឯងកំពុងតែឃ្លានផងស្អីគេហៅខ្ញុំឲ្យមកស៊ីបាយហើយយកអាចមកដាក់គៀនខ្ញុំលេមិនចូលទេ អេត្រេនសោះអាចស្អីទេមើលមើលសាក់ស៊ីមើលបើងាប់ហើយចាំអញយកទៅពេទ្យ បើងាប់ហើយយកទៅពេទ្យធ្វើអីទៀត អញឲ្យភ្លេចមកស៊ីបាយ អូយឲ្យខ្ញុំស៊ីបាយខ្ញុំស៊ីមិនចូលទេគ្រាន់តែធប់ក្លិនតរ៉េនហ្នឹងហ៊ុយ ចាំមកអញយកត្រេនហ្នឹងទៅជួយអាចកចាំងឲ្យងាប់ប្រយ ហេយកតរ៉េនចិត្តខ្ញុំ អូយអូយអូយ អើយឯងអើយកុំយកតរ៉េនមកចិត្តខ្ញុំអី ស្អីនោះ អូយត្រេន អូយកុំយកតរ៉េនមកចិត្តខ្ញុំអីអូយ ត្រេន អូអូយអ្នករ៉េយកជួយខ្ញុំផង ថៃអ្នកថៃ អូយអ្នកឯងមកកើយទេប្រពន្ធខ្ញុំយកតរ៉េនមកបន្លាចខ្ញុំខ្ញុំស្អុយចង់ស្លាប់អី ហឹមអ្នកសង្ហាអ្នកឯងខ្លាចត្រេនត្រេនថ្លៃឲ្យចង់ងាប់គេរកលុយទិញស៊ីមិនបានផង អ្នកអើយប្តីខ្ញុំហ្នឹងគេថាត្រេននេះស្អុយដូចអាចគេមិនចេះស៊ីទេទៅខ្ញុំនេះយកដេញបន្លាចហ្នឹងណា អឺមានអញ្ចឹងទៀតអ្នកសង្ហាអ្នកឯងនេះអីក៏ល្ងងម្លេះបើប្រពន្ធខ្ញុំណាបានទិញត្រេនឲ្យខ្ញុំស៊ីអញ្ចឹងមិនដឹងសប្បាយអមិនទេ អូយអ្នកឯងសប្បាយអតាមអ្នកឯងទៅបើខ្ញុំវាខ្ពើមចើបដូចអាងអូយ អឺណមើលគេធ្វើហើយគិតទៅអ្នកសង្ហាសំណាងអីក៏សំណាងម្លេះបានប្រពន្ធទិញត្រេនឲ្យស៊ីទិញឲ្យស៊ីអីនៅមិនចេះស៊ីទៀតបើអញវិញណាហឹម កុំថាឡើយមួយផ្លែ100ផ្លែក៏អញស៊ីអស់ដែរ ឯងខ្ញុំអត់ទិញខ្នោស៊ី អឺទិញខ្នោស៊ី អើបានខ្នោស៊ីចង់ស៊ីអីទៀត ងាប់ហ่ะប្រពន្ធគេទិញសិតតរ៉េនឯងវិញទិញខ្នោ ឥឡូវស៊ីអត់បើថាស៊ីទេអញស៊ី អូស៊ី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 ខ្នោចាប់ទុកថាតរ៉េនតោះអា អាសង្ហាឯងមកផ្ទះអញនេះមានការស្អីហ៎ គឺខ្ញុំមកប្រាប់ពុកម៉ែខ្ញុំមកចង់លេងប្រពន្ធ ហ៎លេងប្រពន្ធ ហ្នឹងហើយភ្ញាក់ផ្អើលធ្វើមើលតែភ្លើងឆេះផ្ទះ អាហ្នឹងណាលើសភ្លើងឆេះផ្ទះទៀតកូនហាម៉េចបាត់កូនឯងនេះលេងប្រពន្ធ មកពីប្រពន្ធខ្ញុំនេះធ្វើបាបផ្លូវចិត្តខ្ញុំពេក ហាធ្វើមកផ្លូវចិត្តមិនទៅកូនបើឃើញប្រពន្ធឯងនេះស្រឡាញ់ឯងចង់អីហ៎ហ្នឹង ប៉ិតមែនណាសង្ហាអញគឺប្រពន្ធឯងនេះទីរបស់ឆ្ងាញ់ឆ្ងាញ់ឲ្យស៊ីរហូតហ្នឹង របស់ឆ្ងាញ់អីតែងតែអាចឲ្យខ្ញុំស៊ីហ្នឹង ស្អីគេអញ ហ្នឹងហើយពុកម៉ែជឿគិតមើលមួយថ្ងៃមួយថ្ងៃតែងតែត្រេកឲ្យខ្ញុំស៊ីអាណាទ្រាំបានអញ្ចឹងហើយខ្ញុំត្រូវតែលេង អាប្រកាច់ អូយពុកហើយមិនបានថេខ្ញុំវិញ បានគេទិញត្រេនឲ្យស៊ីអីចង់ឲ្យគេទិញអីទៀតមកលបល់យកឆាប់ទៅផ្ទះវិញភ្លាម អឺមកពុកធ្វើអត់កាន់ជើងអីបន្តិច កាន់ជើងក្បាលឯងទៅទៅទៅឆាប់ទៅផ្ទះ បាទពុកអញអើយទៅដេកហិតអាចទៀតហើយ មកលបល់យកអញឆ្មិនតែវានេះលេងប្រពន្ធវាព្រោះអីព្រោះប្រពន្ធវានេះទិញត្រេនឲ្យស៊ី អេអ្នកសង្ហាថាទៅលួចត្រេនប្រពន្ធគាត់យកមកអញស៊ីអត់ឃើញសោះបីតិចអាហ្នឹងកុហកអញអ្នកសង្ហាហើយណោះ ណែជួយគិតខ្ញុំមើលខ្ញុំសុំម៉ែឪខ្ញុំមកលេងប្រពន្ធតែគាត់ឲ្យខ្ញុំលែងទេ ហើយណែឡើងព្រោះអី ព្រោះប្រពន្ធខ្ញុំហ្នឹងទិញតែរ៉េស៊ីរាល់ថ្ងៃ បើណែឯងមិនចេះស៊ីមិនកុំយកឲ្យខ្ញុំហើយណែឯងថាទៅលួចត្រេនប្រពន្ធណែឯងយកមកឲ្យខ្ញុំហើយណាត្រេន អេឲ្យទៅលួចយ៉ាងម៉េចបាទតរ៉េហ្នឹងស្អុយចង់ងាប់អីខ្ញុំគ្រាន់តែឃើញតរ៉េហ្នឹងរត់ជាតិ10គីឡូ ណែឯងបាត់ច្មោះទៅលួចទេណា អេអត់ទេនៅស្អុយ ឥឡូវខ្ញុំសួរណែឯងរវាងស្អុយមួយផ្លែតនិងស្អុយរាល់ថ្ងៃណែយកមួយណា ប្រកាសជាយកស្អុយមួយភ្លែតអី អើបានចឹងទៅលួចទៅ បាទចឹងខ្ញុំទៅលួចណា អឺអេអ្នកសង្ហាមិនក៏យូរម្លេះវ៉ៃឯងអង្គុយកាន់ក្បាត់ចាំនេះ អូយបោយនេះអូយ ហឹមមកឥឡូវខ្ញុំពុះអ្នកឯងសាហ៎ អេទៅមិនរួចទេគ្រាន់តែធំក្លិនណាអេ អេប្រយ័ត្នតែបានហូបញ៉ាំណាបើអញ្ចឹងខ្ញុំពុះណា ពូទៅ ហឹមឡើងឈ្ងុយអ្នកសាកបន្តិចហ៎ អូយអត់ទេស្អុយចង់ក្អួត ស្អុយចង់ក្អួតហ៎ នេះណៃសាដាំរងទៀតមើលអូយឆ្ងាញ់ចុយម្រាយអើយទុកឲ្យអ្នកឯងអើយ អឺអញថាមែនមែន